សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តអីនិយមតាមដានស្ដាប់រាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំយកព័ត៌មានថ្មីមួយទាក់ទងជាមួយនឹងកញ្ញាខេមរៈស្រីពៅចា៎ពិតជាមិនទាន់ចប់មែនលោកខេមរៈស្រីមុននៅអឡោះអាឡៃនឹករឿងបងប្អូនស្រីជនិតពេលនេះលោកបានធ្វើសន្និសីទកាសែតបញ្ជាក់យ៉ាងច្បាស់ជាមួយនឹងអ្នកកាសែតរបស់យើងចា៎មិនដឹងកាន់តែច្បាស់សូមប្រិយមិត្តជួយ Like Share និង Subscribe ឲ្យ Channel យើងខ្ញុំទាំងអស់គ្នាតកុំនៅយូរស្ដាយខ្លាំងស្ដាយខ្លាំងពេកដល់មូលហេតុតាំងពីមិនធ្ងន់រហូតដល់ធ្ងន់ខ្លាំងតោះមកស្ដាប់ការលាតត្រដាងពីទំហំនៃការឈឺចាប់បាត់បង់បងប្អូនស្រីទាំងវ័យក្មេងរបស់លោកខេមរៈស្រីមុនប្រុសតែបែបនេះពេលនេះលោកខេមរៈស្រីមុនបានចេញមកលាតត្រដាងចងល់នឹងរឿងទុកក្នុងចិត្តជាច្រើនឆ្នាំចំពោះជំងឺបងប្អូនស្រីរហូតដល់នាងស្លាប់តារាចម្រៀងខេមរៈស្រីពៅដែលជាតារាចម្រៀងមួយរូបក្នុងដួងចិត្តរបស់មហាជនចំពោះការច្រៀងនិងការបង្ហាញវត្តមានលើឆាកតន្ត្រីនានានៅតាមខេត្តក្រុងតារារឿងស្រលូនមុខដោយកូនកាត់រូបនេះបានសម្រេចសម្រាប់ពីសិល្បៈជាច្រើនឆ្នាំដើម្បីព្យាបាលជំងឺប្រចាំកាយរបស់នាងតែសោកស្ដាយនាងមិនអាចព្យាបាលដូចអ្វីដែលនាងប៉ុននោះទេនាងបានបាត់បង់ជីវិតនៅថ្ងៃទី25ខែមករាឆ្នាំ2019នេះការបាត់បង់រូបនាងបានធ្វើឲ្យមហាជននិងអ្នកសិល្បៈជាច្រើនមានការសោកស្ដាយជាខ្លាំងនិងចង់បាននាងមកសម្ដែងច្រៀងវិញតែមិនអាចបានដូចបំណងការឈឺចាប់រហូតដល់បាត់បង់ជីវិតទាំងវ័យក្មេងរបស់ស្រីពៅធ្វើឲ្យមហាជនជាច្រើនមានមតិសង្ស័យច្រើននិងមាននឹងជំងឺរបស់នាងដោយសារការសង្ស័យនិងមានចម្ងល់បែបនេះតារាខេមរៈស្រីមុនដែលជាបងប្រុសបានធ្វើការចេញមុខមកបកស្រាយពីចម្ងល់និងទុក្ខសោករបស់ខ្លួនដែលរងទុក្ខក្រៀមក្រំក្នុងចិត្តជាច្រើនឆ្នាំចំពោះការមើលថែប្អូនស្រីនិងការលាក់បាំងពីជំងឺនាងខ្លាចនាងដឹងមិនមែនអារម្មណ៍ចង់រកពេលនេះលោកបានចេញមុខបកស្រាយតាមរយៈការផ្សព្វផ្សាយក្នុងពេករបស់ CTVFB សូមទៅហើយសូមរង់ចាំទស្សនាភាគបន្តនៃរឿងនេះដើម្បីដឹងកាន់តែច្បាស់តើលោកខេមរៈស្រីមុនគាត់បានបកស្រាយយ៉ាងលម្អិតជាមួយអ្នកកាសែតខាង KTVFB យ៉ាងណានោះសូមប្រចាំតាមដាន Like និង Share ជាមួយ Channel នេះខ្ញុំនឹងទទួលបាននៅព័ត៌មាននិងចំណេះដឹងបន្តពីរឿងនេះទៀតសូមអរគុណ